សូមគោរពជំរាបសួរប្រិមត្តនិងពុកម៉ែបងប្អូនទាំងអស់ជាទីគោរពជាទីមេត្រីនៅពេលនេះខ្ញុំនឹងលើកយកអត្ថបទព័ត៌មានកំសាន្តមកជំរាបជូនពុកម៉ែបងប្អូនអស់លោកលោកស្រីទស្សនានិងស្ដាប់ចាមុននឹងចូលអត្ថបទព័ត៌មានក៏សូមប្រិមត្តពុកម៉ែបងប្អូនជួយចុចសាប់ក្រេតសញ្ញាកណ្ដឹងឡាញនិងស៊ែរដើម្បីទទួលបានព័ត៌មានថ្មីថ្មី ហេតុតែគូគេមែនស្រីស្អាតវ័យ28ឆ្នាំលងស្នេហ៍ចាប្រុសចាស់អាយុ58ឆ្នាំដោយមិនដឹងខ្លួនកំពុងតែផ្ទុះការចាប់អារម្មណ៍ចានៅឯប្រទេសថៃឯណោះពុកម៉ែបងប្អូនចាអាចនិយាយបានថាបើពិតជាមិនមែនចាប្រកាន់ទៅអាយុពណ៌សម្បុររឺឋានៈមានក្រនោះឡើយ អ្វីដែលសំខាន់ពួកគេអាចនៅជាមួយនឹងគ្នាយ៉ាងចុះសម្រុងប្រកបដោយភាពរីករាយជាពិសេសមានភាពជឿជាក់ក៏ដូចជាមានភាពស្មោះត្រង់ចំពោះគ្នាទៅវិញទៅមកជាក់ស្ដែងដូចជាគូស្នេហ៍ដែលកំពុងតែធ្វើឲ្យមហាជនជាច្រើនមានការចាប់អារម្មណ៍និងភាពភ្ញាក់ផ្អើល ព្រមទាំងមានភាពល្បីល្បាញក្នុងបណ្ដាញសង្គមយ៉ាងខ្លាំងចំពោះអ្នកចាប្រដាល់ថៃដល់ល្បីឈ្មោះក្នុងវ័យ58ឆ្នាំលោកចាស្មាតភីយ៉ាកៃអារ៉ាន់ដែលទើបនឹងបង្ហាញស្នេហាថ្មីជាមួយនឹងអ្នកនាងមុលធីដារ៉ាដែលជានារីស្រស់ស្អាតវ័យក្មេង ដែលនាងទើបមានចាអាយុ26មួយឆ្នាំប៉ុណ្ណោះយ៉ាងណាមិញទៀតគូស្នេហ៍ដែលមានវ័យខុសគ្នាដល់ទៅ32ឆ្នាំមួយគូនេះមានទំនាក់ទំនងស្នេហានឹងគ្នាបានចាមួយរយៈពេលទៅហើយលើសពីនេះទៅទៀតគូស្នេហ៍មួយគូនេះក៏ជាគូចារួមឲ្យស្រឡាញ់ជាពិសេស អ្នកទាំងពីរថែមទាំងបង្ហាញពីសកម្មភាពនិងរូបភាពដ៏ផ្អែមល្ហែមដែលមើលទៅពិតជាមានភាពរ៉ូមែនទិកយ៉ាងខ្លាំងមែនទែនសម្រាប់គូស្នេហ៍ខុសវ័យមួយគូនេះដែលធ្វើឲ្យមនុស្សជាច្រើនពិតជាច្រណែននិងកោតសរសើរចំពោះគូស្នេហ៍របស់អ្នកទាំងពីរផងដែរចាឃើញថា លោកលឿនគ្នាមែនតែនចាព្រោះខាងស្រីញញឹមបិទមាត់មិនចិត្តទេពុកម៉ែបងប្អូនមើលតែខាងស្រីញញឹមដឹងថាពេញចិត្តខាងប្រុសយ៉ាងណាហើយចាចាឃើញថាព័ត៌មានចានៅប្រទេសថៃគូស្នេហ៍សម្រាប់គូស្នេហ៍ខុសវ័យមួយគូនេះក៏មានតែប៉ុណ្ណឹងជួយចុចសាប់ក្រេតឡាញនិងស៊ែរដើម្បីទទួលបានព័ត៌មានថ្មីៗសូមអរគុណសូមជម្រាបលា